គ្រាន់តែចេញក្បាលវីដេអូភ្លាមបងប្អូនប្រហែលជាអាចទាយត្រូវខ្លះៗហើយថាខ្ញុំកំពុងចង់ធ្វើអីព្រោះអីខ្ញុំមានជើងមានបងប្អូនថ្ងៃនេះជើងមានធំធំល្អស្រស់មែនតែនហើយមើលទៅស្អាតសាច់អឺសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានជើងមានចំនួន1គីឡូបងប្អូនថ្ងៃនេះខ្ញុំមកធ្វើជើងមានអាំងអំបិលម្ទេសបងប្អូនចង់ដឹងពីរបៀបធ្វើយ៉ាងណាទៀតនោះគឺសូមតាមដានទស្សនាបន្តទៀតថ្ងៃនេះនៅខាងស្រុកខ្ញុំភ្លៀងមួយមេធំមេក៏ចាប់ផ្ដើមរៀងស្លាស់ល្អបងប្អូនបើកថ្ងៃឡើងវិញល្ងាចដែរហើយប៉ុន្តែមេរៀងនៅចាំងថ្ងៃតិចតិចចឹងទៅខ្ញុំក៏ធ្វើម្ហូបទៅផ្សារហ្នឹងទិញបានជើងមាន់កញ្ញាំជើងមាន់យើងហ្នឹងចំនួន1គីឡូហើយយកមកលាងទឹកឲ្យស្អាតបងប្អូនលាងជាមួយនឹងទឹកអំបិលផងដែរបន្ទាប់មកខ្ញុំក៏មកកាត់កញ្ចក់កាត់កន្លែងកញ្ចក់វាហ្នឹងហើយក៏វះវាឆ្អឹងវាបងប្អូនវាឲ្យដាច់ជា2មកដើម្បីពេលដែលយើងប្រឡាក់គ្រឿងនឹងវាចូលជាមួយនឹងគ្រឿងអំបិលម្ទេសយើងបានល្អពេលនេះខ្ញុំរៀបចំមាន់នឹងឲ្យបងប្អូនជើងមាន់នឹងហើយហើយខ្ញុំមិនយកច្រើនប្រមាណទេយក1គីឡូនឹងមកញ៉ាំខ្លួនឯងទេបងប្អូនយើងញ៉ាំជាមួយបាយក៏បានញ៉ាំជាម្ហូបខ្លែមក៏បានដែរបងប្អូនឬក៏ញ៉ាំលេងចឹងទៅឥឡូវនេះខ្ញុំចាប់ផ្ដើមមកស្ងោស្រុះវាសិនបងប្អូនស្រុះឲ្យវាឆ្អិនម្សាសិនហើយទឹកដែលយើងដាក់ស្រុះហ្នឹងយើងក៏ដាក់ជាមួយនឹងគល់ល្ក្រីហើយសម្រាប់គល់ល្ក្រីយើងផងដែរបងប្អូនខ្ញុំត្រូវការដំវាឲ្យទក់សិនម្ដងដូចគ្នាបងប្អូនយើងដំវាឲ្យទក់មកចាំយើងដាក់ជាមួយនឹងទឹករបស់យើងនឹងពីដែរយើងដើម្បីមុខនេះបងប្អូនគឺវាកាត់ចំអាប់កញ្ញាំជើងមន់យើងបានល្អណាស់អញ្ចឹងពេលយើងដំទឹកហើយទឹករៀងក្តៅយើងក៏ដាក់ចូលមកបងប្អូនទឹកពុះហើយខ្ញុំក៏ដាក់ជាមួយនឹងកញ្ញាំជើងមន់ដែរខ្ញុំមុននឹងអាំងបងប្អូនខ្ញុំត្រឡប់ខ្ញុំធ្វើគឺខ្ញុំស្រុះវាម្សាសិនឆ្អិនឲ្យវាឆ្អិនម្សាសិនតែវាមិនដាក់ឲ្យវារីកខ្លាំងទេបងប្អូនដាក់វាមកឆ្អិនហ្នឹងយើងលើកបានហើយតែបីតែពេលយើងអាំងទៅវាយើងមិនភ័យខ្លាចវានៅស្ទើអីទេបងប្អូនបន្ទាប់ពីយើងរងចាំជើងមាន់យើងស្រុះនេះយើងក៏បានមកធ្វើគ្រឿងដំជាមួយនឹងមើមខ្ទឹមហើយនឹងជីក្អូបបងប្អូនជីក្អូបអ្នកខ្លះហៅជីវ៉ាន់សុយអីចឹងទៅយើងយកតែដើមវាទេយកកាត់ជា2កង់ដើម្បីយកមកបុកជាមួយនឹងខ្ទឹមសរបស់យើងពេលនេះខ្ញុំបានបកខ្ទឹមហើយខ្ញុំក៏រៀបចំយកទៅបុកដែរមិនមែនបុកតែ2មុខហ្នឹងទេណាបងប្អូនគឺយើងបុកជាមួយនឹងម្ទេសដែរសម្រាប់ម្ទេសវិញបងប្អូនតាមចំណងចំណូលចិត្តទេអ្នកណាចង់ញ៉ាំហិលខ្លាំងក៏ដាក់ឲ្យច្រើនបងប្អូនសម្រាប់ខ្ញុំដាក់បានតែប្រហែលជា 5-6 គ្រាប់ហ្នឹងគឺហិលហើយបងប្អូនអើយឥឡូវនេះខ្ញុំចាប់ផ្ដើមបុក3មុខហ្នឹងចូលគ្នាយើងដោះមកបានប្រហែលជា 2-3 លព្រាដែរហើយសម្រាប់ជីវ៉ាន់សុយនេះបងប្អូនដាក់រៀងច្រើនតិចក៏បានដែរព្រោះអាជីនេះពេលដាក់ប្រឡាក់ជាមួយជើងមាន់របស់យើងគឺមានក្លិនឈ្ងុយមែនតែនហ្មងហើយបន្ទាប់ពីយើងបុកគ្រឿងបុកអីយើងហើយក៏ដល់យើងស្រង់ដល់ម៉ោងយើងស្រង់ជាមួយនឹងកញ្ញាំជើងមាន់យើងដែរព្រោះវាឆ្អិនល្មមហ្មងបងប្អូនប៉ុន្តែវាមិនរីកខ្លាំងទេមកឆ្អិនល្មមទេมันឆ្អិនខ្លាំងណាស់បងប្អូនមិនធ្វើឲ្យសាច់មាន់យើងរីកទេដោយសារតែយើងត្រូវការយកទៅអាំងម្សាទៀតអញ្ចឹងយើងតែប៉ុណ្ណឹងហ្មងបងប្អូនយើងចាប់ផ្ដើមលើកយកមកដាក់គ្រឿងជាមួយគ្រឿងយើងបានហើយហើយគ្រឿងរបស់យើងគឺដាក់ជាមួយនឹងគ្រឿងបុក3មុខមួយហ្នឹងហើយនឹងក៏ថែមជាមួយនឹងស្ករត្នោតហ្នឹងបងប្អូនឬក៏ស្ករក្រហមហ្នឹងចំនួន1ស្លាបព្រាបន្ទាប់មកក៏មានប្រេងខ្យងសម្រាប់ខ្ញុំដាក់2ស្លាបព្រាហ្មងបងប្អូនព្រោះស្ករយើងក៏រៀងច្រើនដែរដល់ពេលយើងយកទៅប្រឡាក់ជាមួយគ្នានេះគឺគ្រឿងយើងដិតមែនតែនរសជាតិគឺឆ្ងាញ់ណាស់បងប្អូនហើយខ្ញុំក៏មានថែមជាមួយទឹកម្ទេសដែរទឹកម្ទេសនេះគឺធ្វើឲ្យវាឡើងពណ៌ហើយរសជាតិវាក៏ថែមជាតិជូរក្នុងនឹងបន្តិចដែរបន្ទាប់មកក៏ដាក់ទឹកត្រីថែមបន្តិចទេបងប្អូនមិនឲ្យប្រៃខ្លាំងទេហើយសម្រាប់ការប្រឡាក់របស់ខ្ញុំនេះគឺបងប្អូនដូចបានឃើញយើងដាក់គ្រឿងប៉ុណ្ណឹងតែអត់មានដាក់ជាមួយនឹងលក្ខទេបងប្អូនយើងធ្វើញ៉ាំខ្លួនឯងអត់មានដាក់លក្ខដាក់អីទេហើយផ្លែតាលវលពេលបងប្អូនប្រញាប់ហ៎ដល់ពេលអញ្ចឹងរោស្រាំដៃរោអីមិនតាន់ទេបងប្រឡាក់ដៃយកចឹងតែម្ដងទៅព្រោះយើងញ៉ាំខ្លួនឯងហ៎បងប្អូនដល់ពេលឥឡូវយើងប្រឡាក់ហើយយើងផ្អាប់ទុកវាចំនួនប្រហែលជា10នាទីទៅ20នាទីទៅបងប្អូនដើម្បីឲ្យសាច់ជើងមាន់យើងនឹងចូលជាតិជាមួយអំបិលម្ទេសយើងឲ្យបានល្អសិនចាំយើងយកមកអាំងឥឡូវនេះខ្ញុំរៀបចំភ្លើងបណ្ដាអីបណ្ដាទៅក៏ដល់ម៉ោងយកមកដាក់លើភ្លើងហើយបងប្អូនអើយមើលទៅទំនងមែនតែនសាច់មាន់យើងចឹងម្សាហើយហើយកាប់អញ្ចឹងទៀតពេលប្រឡាក់ជាមួយគ្រឿងគឺវាចូលល្អណាស់បងប្អូនហើយពេលដាក់លើភ្លើងទៅលើឈឺឈឺឈឺតែម្ដងក្លិនវិញឈ្ងុយភាយភាយហើយបងប្អូនចាំមើលតែពេលឆ្អិនណារូបរាងបែបណាដែរបងប្អូនអើយទំនងដែរទេបងប្អូនបងប្អូនងាយស្រួលមែនតើសម្រាប់អ្នកខ្លែមឬក៏ចង់ញ៉ាំលេងអីបងប្អូនអាចធ្វើញ៉ាំបានណាជប់ជុំគ្រួសារឬក៏មិត្តភ័ក្តិអីធ្វើមកមុខនេះក៏អែមមែនតើបងប្អូនអើយលើក្លិនឈឺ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 ណាអូយ
ពន្ទាប់ពីយើងដាក់លើភ្លើងហើយប្រែចុះប្រែឡើងបងប្អូនអូយឃើញឡើងពណ៌រៀងក្រហមក្រហមតិចទេបងប្អូនចិត្តឆ្អិនណាហើយអាសសហ្នឹងក៏យើងមិនភ័យខ្លាចឆៅអីដែរបងប្អូនអើយព្រោះយើងបានឆ្អិនជាមួយនឹងការស្រុះរបស់យើងម្សាហើយពេលនេះមានអាចឆ្អិនខ្លះចឹងខ្ញុំក៏ចាប់ដើមរៀបចំប្រែលើកដាក់ចានដែរខ្លះដែរបងប្អូនហើយក៏មានការភ្លក់បដាអីបដាផងដែរបងប្អូនណាធំបានបើឃើញបែបនេះ ឡើងពណ៌មើលទៅទំនងមែនទែនគួរចង់ញ៉ាំណាហើយហិតមួយសិនបងប្អូនឈ្ងុយពេកឥឡូវនេះគឺយើងយកមកដាក់លើចានហើយបងប្អូនក្រហមឡើងពណ៌ប៉ះណាដូចចង់ខ្លោចឲ្យខ្លះហើយបងប្អូនប្រែមិនតាន់ទេហើយដាក់ចានម្ដងមួយម្ដងមួយបន្ទាប់ពីយើងចាប់ដាក់ក្នុងចានរបស់យើងបងប្អូនឃើញថាសាច់មន់យើងឆ្អិនបានល្អឡើងពណ៌មើលទៅទំនងមែនទែនគួរចង់ញ៉ាំណាហើយហិតមួយសិនបងប្អូនឈ្ងុយពេកឥឡូវនេះគឺបានមួយចានតែម្ដងឥឡូវនេះប
Ô cho chiết nào bồn cá bả lạ bò dương cứ bò dương này cứ chín ngay mềm tan tan mà đó cứ đặt tua chọc ban cứ nhắm máu chọc mọt mà mặt hay mà mặt thiệt ông bồn mưa tầm mọt tới đằng ấy mọt nẹp lụn nó cứ tùm nâu mềm tan mà ông bồn Hi, video ăn trong món bẩm tế bao giờ này có trên đó thì mình chọc hai à, con mong ổn thường ở kia xong rạp cả tu sân à video mùi ní tăng bị đau rồi hộ đó chọc à, con bye bye xong chung đẹp lì bóng ổn click bạp rừng mùi bóng ổn complete like share follow page mình đẹp mùi phong đảm bây tự tu bàn video thamay chia bằng tọp tiền bye bye.